ក៏មានក a UCL ថាมันអាចទៅរួចទេក្នុងការផ្ទេររណាល់ដូគ្រីស្ទៀណូរណាល់ដូបានបង្ហាញពីគោលចម្បងរបស់ខ្លួនក្នុងការចែកចែងពី Manchester United នៅលើកម្រិតនេះដែលបញ្ចូលរួមការប្រគល់ផលិតភាពមួយរបស់កាក្នុងរយៈពេល3សប្តាហ៍ប៉ុន្តែมันមានក្លឹបណាមួយដែលបានតេតោងខ្សែប្រយុទ្ធរុកនេះទេដោយសារបញ្ហាប្រឈ្នូលគ្រប់របស់គេ ក្លឹបមួយបានប្រកាសពីការបរិស័ទប្រចាំរំពើពន់ក្នុងខ្សែប្រយុទ្ធម៉តាហ្គាល់នោះគឺអាទ្លេទីកូម៉ាឌ្រីតបន្ទាប់ពីល្វីសសូរេបានចាញ់អាទ្លេទីកូមានក្លាគូចចរ័តដែលជាខ្សែប្រយុទ្ធបន្តតាមមានតែតមัทស៊ូគូញាបំណោះដែលមានដំណែងពិតជាខ្សែប្រយុទ្ធលទូជាណាក្តីប្រធានក្លឹបអាទ្លេទីកូលោកអេនរីហ្គេសសេរេសូបានប្រាប់សារព័ត៌មានថាដំណឹងពាក់ព័ន្ធនឹងរដូវគឺជារឿងមិនពិតនោះទេលោកនិយាយថាខ្ញុំមិនដឹងថាណានាជាអ្នកបង្កើត រឿងអំពីคริสเตียโนទេប៉ុន្តែវាមិនអាចទៅរួចសម្រាប់គាត់ដើម្បីផ្ទேមកហើយក៏មានផងដែរការរីកាថាអត្រិជកប្រហែលជាត្រូវបង្ខំចាត់លูกកីឡាកោដើម្បីនាំយកកីឡាកោចំនួន3មកបាននៅក្នុងระดับនេះគណៈអេនតុងคริสมานជាបក្កិបជំមុខក្នុងការចែកចែងដោយសារបញ្ហាប្រាក់ចំណូលខ្ពស់ប៉ុន្តែលោកเซเรโซកបានបិជាថារឿងនេះក៏មិនមិនជាការបិទដែរ ចំណោទតម្លៃរបស់ដូស្គីតបបែបនេះក្រោយត្រូវបានសູ່ផលិតផល8.2កាលនៅបេយិនបន្តពីមានដំណេចចម្ចាមអារាមចម្ចាមខែកន្លងមកទីបង្ផតរវងដូស្គីបានចូលរួមបាសេរណាក្រោយចែកពាន8រដូវកាលនៅបេយិនមនិចខ្សែបញ្ញត្តិប៉ូលលោកនេះបានចូលរួមជាមួយមិត្តរួមក្រុមថ្មីនៅតំបន់សារ៉ាមរិចដើម្បីលេងក្រៅការប្រកួតប្រតិភពមុនចាប់ផ្ដើមរដូវកាលថ្មី ក្រោយចូលរួមជាកម្លាំងបញ្តាមសម្រាប់បាស្ទីណាខ្សែវិរូបនេះរំពឹងថាក្លឹបថ្មីរបស់គេក ாட்ட ាមីណារតិភពក្នុងនៃការប្រជែងពីរង្វាន់លីគហើយខ្លួនគេផ្ទាល់គៀបចិត្តតាដើម្បីក្លាយជាជើងឯកផងដែរលេវ៉ានដូស្គីបាននិយាយថាប្រសិនបើអ្នកលេងឲ្យបាស្ទីណាអ្នកតែងតែគិតពីការឆ្នះបៀនប៉ុន្តែរឿងផ្សេងអោះត្រូវតែប្របិតទៅម្ដងបន្តិចម្ដងបន្តិចជាមួយសក្តានុពលរបស់យើងយើងអាចមកទីនោះហើយក៏ព្យាយាមប្រឹងប្រែងរដូវកាលនេះយើងនឹងប្រសាជាមុន ជាសមាជិកមុនអ្នកដែលបានជួយបាយិនយកឆ្នះបាសេនណា8-2ក្នុងការប្រកួតឆេមពียนសលីកកាលពី2រដូវកាលមុនប៉ុន្តែលបនដ েস্ক ីបានសារភាពថាគេមិនបាននិយាយរឿងនេះប្រាប់មត្រុមក្រុមថ្មីឡើយខ្សែវិរកនេះបានបន្តថែមថាខ្ញុំត្រូវសារភាពថាយើងមិនបាននិយាយពាវនោះទេនោះជាអតតកាលបំណោះឲ្យវាល្អបំផុតដែលមិនងៀកត្រឡប់តអតតកាលនោះជារបៀបនៃការគិតរបស់យើងល្វីសហ្សារ៉េវល់រកត្រនំចាស់របស់ខ្លួនក៏បានបិទចប់ក ontract ជាមួយ Atletico Madrid លោកប៊ិស োরে តបានទំនេមិនតំមានក្លឹបចូលរួមអរយាពេប4សប្តាហ៍មកហើយបន្តពីប៉កិនជានីយ៉ាជាមួយក្លឹបអាទ្លេទីកូម៉ាឌ្រីតប៉ុន្តែទីបំផុតខ្សែប្រយុទ្ធចាបសារូបនេះបានប្រកាសពីក្លឹបដែលគេនៅចូលរួមនេះពេបដល់គ្លេខាងមុខនេះខ្សែប្រយុទ្ធចម្រេចចិត្តអ៊ូរ៉ាហ្គាយចាំបន្តប្រកបវិជ្ជាបាតនារ៉ូប៉ុន្តែมันមានសំណាណាមួយដែលត្រូវបានដាក់មកលើទឹកចូលចាំដូចទេហើយតាមពីល្ងាចថ្ងៃអင်္ဂីខាងឡុងតើសូរ៉េតបាននិយាយថាគេអាចនឹងត្រឡប់ទៅកាន់ក្លឹបណាស ional វិញ អ្នកស ማ ជត្រមាលីពិភពលោកនេះមានឱកាសបង្ហាញខ្លួនមុនលើកក្នុងពីរង្វាន់ Copa Libertadores សម្រាប់ National និងរកក្របបាល់បាន10ក្របក្នុងការបង្ហាញខ្លួនសរុប27ប្រកួតហើយបានផ្ទេទៅក្លឹប Gronigen ក្នុងវ័យ18ឆ្នាំបន្ទាប់មកគេចាប់ផ្ដើមសាង Philito Lo នៅកណ្ដងក្របខណ្ឌ Eredivisie ជាមួយក្លឹប Ajax មុនបន្តលេង Liverpool ហើយក្រោយមកក៏បានផ្លាស់ទៅ Barcelona និង Atletico Madrid ហើយគេបានរួមចំណែកជួយអាត្រេទិកកូឈ្នះជើងឯកលាលីกาក្នុងរដូវកាលដំបងដែលគេបានចូលរួមដែលរួមចំណែករកគ្រាប់បាល់បាន21គ្រាប់នៅក្នុងលីក លេច lê ថារៀលម៉ាដ្រីតខកខានឱកាសចាប់កុងត្រាយុវជនឆ្នាំលើព្រីមៀរលីកលើកនេះដោយសារបញ្ហាលិខិតឆ្លងដែន។ក្លឹបរៀលម៉ាដ្រីតត្រូវបាននិយាយកថាបានបរាជ័យក្នុងការនាំយកកីឡាករចំណត់ថ្មីរបស់ក្រុមកំពឹងទាំងអាសេណាល់លើកនេះមកកាន់ក្លឹបរបស់ខ្លួននៅទីផ្សាររដូវកដៅនេះដោយសារតែបញ្ហាលិខិតឆ្លងដែនរបស់គេ។ជាស្ដីម្នាក់នោះគឺខ្សែប្រយុទ្ធ Gabriel Jesus និពលនៃគេបានសម្រេចចិត្តផ្ទេរទៅកាន់ក្រុមអាសេណាល់ក្នុងកុងត្រារយៈពេល5ឆ្នាំក្នុងតម្លៃខ្លួនប្រហែល45លានប៉ោនក្រោយពីច່າຍពេល អ៥ឆ្នាំជាមួយក្រុម Manchester City តែទឧទ្យយ៉ាងនេះក្តីយោងតាមអ្នកកាសែតអេស្ប៉ាញលោក Xavi Harris បានអង្អថាជេស៊ូអាចនឹងបិចប់ទៅជាមួយនឹងការផ្ទេរមកកាន់ Real Madrid នៅរដូវកាលនេះនេះពេលដែលគ្រូបង្វឹកលោក Carlo Saliti បានចាត់ទុកគេជាកូនដែលផ្ទះដ៏សំខាន់សម្រាប់ចំនួនដំណើររបស់ Benzema ការផ្ទេរនេះមិនអាចទៅរួចបានលោលនៅពេលដែលបច្ចុប្បន្នក្លឹបយាយអេស្ប៉ាញមានកីឡាករមិនស្ថិតនៅក្នុងសាភពីអរ៉ុបចំនួន3នាក់រួចទៅហើយពលមានដូចជា Vinicius Jr ឯដែលម ਿਲ តោណារូ3ដែលមិនតន់ស្នើសុំលើកាត់ឆ្លងដែនបានដូចនេះបើតាំងចាប់ពីលីកាគឺមិនអនុញ្ញាតឲ្យមានការចោះតឡេខាលើពីនេះទៀតឡើយលើពីនេះលោកហរេសបាននិយាយថាហ្គាបរៀជាសុគជិនអ្នកដែលម៉ាត្រីតចង់បានក្នុងពេលនេះប៉ុន្តែគេមិនអាចទៅម៉ាត្រីតបានទៀតទេដោយសារបញ្ហាលិខិតឆ្លងដែនរបស់គាត់ ដារាឆ្នាំឆែលស៊ីម្នាក់ហាក់កំពុងស្វែងរលទ្ធិភាពវិលទៅកាន់ក្លឹបចាស់វិញក្រោយមិនទទួលបានកាធានីពី Tuchel ថ្មីថ្មីនេះខ្សែប្រយុទ្ធចំដៅរបស់ក្រុម Tauky Chelsea ត្រូវបាននិយាយកថាកំពុងសម្លឹងរកមិលកាក្នុងការវិលត្រឡប់ទៅកាន់ក្លឹបចាស់របស់ខ្លួនវិញព្រោះមិនចាំបន្តស្នាក់នៅទឹកដី Stamford Bridge ទៀតទេដោយសារចាំមានឱកាសលេងទីងទួតចាស់ស្ដាយម្នាក់នោះគឺកីឡាករ Timo Werner នៅពេលដែលអ្នករីការបស់ Sky Sports បានបង្ហាញថាខ្សែប្រយុទ្ធស៊ីអលម៉ោរុំនេះមិនមានតំណែងល្អជាមួយក្រុមរបស់លោក Thomas Tuchel នោះឡើយម្តែប៉ុណ្ណោះ Werner ក៏បាន ជាទៅតាមប្រព័ន្ធផ្សាយកาពិសាបដាមុនផងដែរថាគេកំពុងសម្លឹងរកមើលការផ្ទេទៅលេងនៅកន្លែងផ្សេងព្រោះចង់មានឱកាសលេងទាំងទួតដើម្បីអាចទទួលបានកន្លែងលេងសម្រាប់ប្រជាជាតិនៃក្នុងការប្រកួតពានរង្វាន់ World Cup នៅចុងឆ្នាំនេះលពនេះបើយោងតាមលោក Florin Platheberg ដែលដឹងពីបញ្ហានេះបាននិយាយថាវណ្ណនៅកំពុងពិចារណាលលតាពីការចាក់ចេញពី Chelsea ហើយនៅដំណាក់កាលនឹងបងនេះគឺចង់វល់ត្រឡប់ទៅកាន់ក្លឹបអ៊ូមីលេបវិញ គូប្រជែងផងដែរថាការបង្ហាញខ្លួន89ប្រកួតសម្រាប់ក្រុម Chelsea រហូតមកទល់ពេលនេះដោយរកបាន23គ្រាប់ក្នុងនាមជាជួនបាល់ឲ្យម្ចំក្រុមសុទ្ធបាន21លេខបញ្ចាំទៀតនៅក្នុងក្របខណ្ឌការប្រកួតទាំងអស់បាយឺម៉ានិចយកបានអនាគតអ្នកស្នងដំណែងរបស់ Lewandowski <laughs> ក្លឹបបាយឺម៉ានិចបានសម្រេចការផ្ទេរយុវជនអាយុ17ឆ្នាំ Matthi Stele ពីក្លឹបបារាំង Rennes ដើម្បីបំពេញចំណ lãi របស់ Lewandowski ដែលបានចាក់ចិត្តចូលរួម FC Barcelona ដែលដោយការតំណតីជាប្រធានក្រុមចម្បាច់ជិតបារាំងក្រមអាយុ17ឆ្នាំតទៅពួកគេឆ្នះជើងឯយូរ៉ូក្នុងខែមីនាគេជីកាឡាកូចំណដថ្មីទី5របស់ក្លឹបយឺម៉ានិចនៅក្នុងទីផ្សាររដូវរដូវកដៃនេះគេបានបង្ហាញខ្លួនដល់ប្រកួតសម្រាប់ក្លឹបនៃលីកកម្ពុជាបារាំងកាលពីរដូវកាលមុនក៏ឡំមកក្លឹបជើងឯលីកកម្ពុជាឡំងបានសម្រេចការយកស្បាំងខ្សែការពារមតិតិលិកសម្ភយុទ្ធសារីយ៉ូម៉ាណេ បករុំឈ្មោះ Ryan Graves <coughs> និង Nusser Masroi កណៈខ្សែប្រយុទ្ធណាមរ៉ូដេសគីបានផ្ទេរទៅបាសេណាហើយយុវក្លាយកីឡារបស់បាយុនលោកហាសាន់សាលីហាមីស៊ិកបាននិយាយថាតែលជីកាឡាកូដែលមានទេពកោសល្យបំផុតមួយណែនៅអឺរ៉ុបហើយលោករំពឹងថាគេអាចរកគ្របបាល់រហូតដល់40គ្របក្នុងរដូវកាលនេះពីអនាគតជំនួសរៀមច្បងរ៉ូដេសគីដែលទឹកចៃភ្លើងគ្នាពីពួកគេ HSG <coughs> យកបានខ្សែកាពីមួយណែពីលីកអាឡម៉ង់ទ្រៀមជំនួសគីមផេមបេ La Paris Saint-Germain បានប្រកាសពីការនាំយកកីឡាករ Nodi Mukile ពីក្លឹប Olympique Lyonnais នៃប្រទេសបារាំងនេះបានព្រមព្រៀងកិច្ចសន្យារយៈពេលវែងជាមួយក្លឹបនេះ Mukile ដែលជាយុវជនដោះដាចាញ់ពិធនាក្លឹប Paris SC បានចូលរួមជាមួយ PSG ស្របពេលអនាគតរបស់ Presnel Kimpembe ស្ថិតនៅក្នុងភាពមិនច្បាស់លាស់ហើយកីឡាករវិញពេលបុឈ្នាឆ្នាំនេះអាចបំពេញទៅនទីខ្សែការពារកណ្តាលប្រសិនបើ Kimpembe ចាក់ចេញឲ្យគេក៏មានសមត្ថភាពលេងតំណែងស្លាប់ខាងស្ដាំផងដែរខ្សែការពារពេលលេងបានច្រើនតំណែងនោះនេះបានចុះកិច្ចសន្យារយៈពេល5ឆ្នាំជាមួយក្លឹបយកបារាំងរហូតដល់ឆ្នាំ2027នៅក្នុងទីផ្សាររដូវ ឆ្នាំនេះ PSG ហាក់មានភាពស្រស់ស្អាតជាងកាលពីឆ្នាំមុននៅពេលដែលពួកគេនាំយកកីឡាករឆ្នាំឆ្នាំដូចជា Lionel Messi, Sergio Ramos និង Achraf Hakimi ជាដើមសម្រាប់នៅក្តីកដាច់ឆ្នាំនៃ PSG បាននាំយកខ្សែបម្រើវិទ្យាពីក្លឹប SC Porto ក្នុងតម្លៃ40លានរ៉ូបន្ថែមពីលឺការលោមចោមគីឡេអ្ន័តមករួមក្រុមក្នុងរកនេះថា Neymar ធ្លាក់ជើងនៅពេលលេងឲ្យ PSG ខ្សែការប្រយុទ្ធ Thomas Meunier អតីតកីឡាករក្លឹប Paris Saint-Germain ដែលបានផ្តាច់ក Contract ក្លឹប Borussia Dortmund កាលពីឆ្នាំ2020បាននិយាយទៅកាន់អ្នកកាសែតនៅថ្ងៃទី26ខែកក្កដានេះថាខ្សែប្រយុទ្ធ Neymar ធ្លាក់ជើងនៅពេលលេងឲ្យ PSG នោះ Meunier បាននិយាយថាខ្ញុំសុំសារភាពថាខ្ញុំជាអ្នកគ្រប់គ្រងប្រកបមុខមួយរូបរបស់ Neymar នៅពេលគេលេងឲ្យ Barcelona ប៉ុន្តែតាមការមើលឃើញរបស់ខ្ញុំគេហាក់ដូចជាធ្លាក់ជើង ពេលនៅប៉ារីសកីឡាកររូបនេះបន្តថានិយាយទៅរឿងកម្រិតសមត្ថភាពរបស់គេអាចត្រឡប់ទៅដើមវិញដោយសារលីនេបាសាអីហ្នឹងគឺអស័យទៅលើគេតែម្ដងតែក៏និយាយមិនគេតែក៏ដោយការមុនហើយដោយការខ្ញុំនៅរយៈដប់ឆ្នាំអីហ្នឹងគឺដឹងតែខ្ញុំមានរូបផ្ទាំងនីម៉ាដាក់ចូលក្នុងបន្ទប់ខ្ញុំនៅមិនខានទេកាលីបាសាចាប់តាំងពីឆ្នាំ2013ដល់2017នីម៉ាចូលលេងសារុកបាន186ប្រកួតនិងសប់ចូល105គ្រាប់រីឯនៅពេលគីលេង បយអេជីចាប់តាំងពីឆ្នាំ2017ដល់2022នេះគេចូលលេងបាន144ប្រកួតនិងសុតចូល100គ្រាប់។អ្នកគ្រប់ត្រូលមែនយូលើកឡើងថាបើតាមានរបស់ Erikson នឹងធ្វើឲ្យតារាលំដាប់ A រូបនេះអង្គុយលើកៅអីបំរង។អ្នកគ្រប់ត្រូល Manchester United បានអព្ភសាទទៅនឹងមានសេចក្តីសមអនុរីដូចគ្នាក្រោយក្លឹបដែលមានលទ្ធផលនៅទឹកទីក្រុង Manchester យកបាន Cristiano Eriksson ជាផ្លើកាននៅระดับកណ្ដាលនេះ។ជាការប៉ះណាកັບយកម៉ៃនេះ Manchester United បានប្រកាសបង្ហាញមុខ Erikson ទីផ្លាកការក្រោយចុងត្រាយកបានរុក្ខាដែលគ្មានតម្លៃខ្លួនបន្ទាប់ពីក្រុមត្រារបស់ខ្សែបំរាស់សេចក្តីដាណាម៉ារុកនេះផត់កំណត់ជាមួយក្រុមជះ Brentford ក្រៅពេល Manchester United យកបាន Erikson បែបនេះអ្នកគមត្រោហាក់មានការពេញចិត្តពេញខ្លាំងជាខ្លាំងរហូតដល់ពួកគេគឺថា សម្រាប់រ வை សម័យ30ឆ្នាំមកនេះមានលក្ខណៈសម្បត្តិអូជឹងរបស់ Front Desk ដែលលេចនៅតំណែងជាមួយគ្នាទៀតផងគណៈពូកេក៏បានលើកឡើងផងដែរថាវត្តមានរបស់ Ericsson នឹងធ្វើឲ្យប្រូណូអង្គឯកបំរងសម្រាប់រដូវកាថ្មីនេះខាងក្រៅនេះគឺជាមតិលើកឡើងរបស់អ្នកគមទរ Menu នៅលើបណ្ដាញសង្គម Twitter <oticality> @ManchesterUnited @CristianoRiccioni Number 8សង្ឃឹមថាគាត់នឹងធ្វើឲ្យ Bruno អង្គនៅអ្នកឯម្បរង Erikson គឺជាអ្នកណែនាំលេងដល់ក្រុមត្រូវគាត់បាននឹងជាអ្នកជំនួយបាល់ទាត់នោះទេ Manchester United at Chris Erikson 8គាត់គឺជា launching to know Erikson គឺជាកីឡាករបាល់ទាត់លោជិនរដោគ្រប់គ្រងចលំពីមុនរដោជាកំពូលកីឡាករបាល់ទាត់ដែលមានអាជីពល្អខ្លាំងបំផុតហើយគាត់ក៏ជាកីឡាករដ៏អស្ចារ្យបំផុតមួយរូបផ្ទាល់បានទីវិគុណភាពបុគ្គល Erikson ជាកីឡាករបាល់ទាត់ដែលលោជិន ហីចតាពូណាស់តារាឆ្នើមរីម៉ាត្រីតម្នាក់នេះថាក្លឹបគេចង់យកពានទាំង6បាននៅរដូវកាលថ្មីខ្សែបំរើតូនីគ្រូសបានបង្ហាញចាត់ឋានរដូវកាលថ្មីខាងមុខក្រុមរីម៉ាត្រីតរបស់គេមានហិចតាចង់ឈ្នះពានទាំង6 Six Tour Paul ឲ្យបានភីកីលោកកឡូសឫទីបានខ្លាចជាម្ចាស់ពានអាលីហ្ការផងនិងឆេមពៀនស្លីកផងកំណត់តែរដូវកាលក្រោយនេះគឺរីម៉ាត្រីតបានចូលលេងពានទាំង6បានគឺ La Liga, Champions <kads> League, Copa Del Rey, Super Copa De Espana UEFA Super Cup និង FIFA Club World Cup ផងដែរគ្រូស្ដេបបានឈ្នះពាន16មកហើយជាមួយរីម៉ាត្រីតគិតថាពួកគេអាចមានឱកាសឈ្នះពានទាំង6បានមែនគ្រូស្បាននិយាយថាខ្ញុំសង្ឃឹមថាពួកយើងនឹងអាចប្រគត់យកបានទាំង6ពាននៅរីម៉ាត្រីតគឺអ្នកតែងតាចង់ឈ្នះគ្រប់ការប្រគត់ដែលអ្នកចលលេខបើទោះបីជាមានភារយมันអាចទៅរួចក៏ដោយ បាសាករលក់កីឡាករខ្លួនម្នាក់នេះក្នុងតម្លៃទឹកជាង5លានក្លឹបបារស៊ីណាត្រូវបាននិយាយការថាចង់លក់ខ្សែការប្រាអូស្ការមីងហ្កាហ្សាក្នុងតម្លៃ5ធុនឡាក៏ប៉ុន្តែពេលនេះក្លឹបបានបញ្ថយតម្លៃបន្ថែមមកត្រឹមទឹកជាង 5ដុល្លារគណៈមីងក្លប6កំពុងចាប់អារម្មណ៍ចង់បានគេមីងគេសាដូចជាកីឡាករបណ្តោះចេញពីធនាយុវជនរបស់បាស្ទូណាតមិនត្រូវបានរកបញ្ចូលក្នុងកម្រងរបស់លូសាវីរ៉ាដេសនោះឡើយហើយក្លឹបជាយឹមសម្រាប់រកទីផ្សារសម្រាប់លក់របស់គេចេញក្លឹបដែលចង់បានគេរួមមានដូចជា OC សេលតាវីโกរៀលហ្វូឡាឌីលហ្គេតាហ្វាស៊ីហ្វកឡាតាសេរ៉ៃអេអីខអាតែន នឹង PSG Hoffenheim ជាដើមចំណែកអូស្ការមីហ្គីសាចង់បន្តស្នាក់នៅក្លឹបនៃអាស្ប៉ាញបន្តទៀតគួរបញ្ជាក់ផងដែរថាអូស្ការមីហ្គីសាបានឡើងមកលេងឈុតធំក្នុងចំណោមលោករណាល់កូមែនដឹកនាំដែលបង្ហាញខ្លួនបាន39ប្រកួតក្នុងរដូវកាល2020-2021ចំណែកពេលលោកសាវីនដេសចូលដឹកនាំនីតិលែងរបស់មីហ្គីសាត្រូវកាត់បន្ថយគឺបង្ហាញខ្លួនបាន27ប្រកួតប៉ុណ្ណោះ Manchester United ត្រូវការលោក Jose Mourinho ត្រៀមតតួរាមដៃ10ស្វាគមន៍ក្រុមរុកនេះមក Roma លោក Jose Mourinho ត្រូវបាននិយាយកាលថាកំពុងមានដំណងចង់ចោះគង់ត្រូវយកខ្សែការប្រី Eric Bailly របស់ Manchester United ទៅកាន់ Roma នៅរដូវកាលនេះជាការពិតណាស់ Bailly គឺជាកីឡាករម្នាក់ក្នុងចំណោមខ្សែការប្រីរូបផ្សេងទៀតរួមមាន Phil Jones និង Axel Thunsebæ ដែល Manchester United ត្រៀមលោកជិនរដូវកាលនេះបន្ទាប់ពីក្លឹបយកខ្សែការប្រី Lisandro Martinez ពីអាសាយោងតាមការចុះផ្សាយរបស់ Sky Sports បានថា Roma កំពុងចាប់អារម្មណ៍ជាខ្លាំង ក្នុងការនាំយកបេលីមកកានក្រុមខាន់សេរីអេជាមួយគ្នានេះសាកាពីអាយុ28ឆ្នាំក៏កំពុងពិចារណាផ្ទះមករួមក្រុមជាមួយលោកចូសេផងដាប្រសិនបើអេរីកថេនហេតមិនបិទចូលរកគេទៅក្នុងកម្រងរបស់មេតឺស៊៍យូណាយតេតសមអគុណសម្រាប់ការទស្សនាសូមជម្រាបលា